អូយលោកអីលោកបានមកដល់វត្តណែគឺថាស្អាតខ្លាំងមែនតើហើយវត្តនេះឈ្មោះគេគឺឈ្មោះវត្តលោកកសុទ្ធនេះគឺថាពិតជាបរិសុទ្ធរបស់គេមែនណាបងប្អូនអរគ្នាអូយស្អាតខ្លាំងណាស់លោកអីលោកនិយាយរួមទៅគឺថាមកដល់គឺថាជ្រះថ្លាខ្លាំងមែនតើបានទាំងធ្វើបុណ្យនេះបានទាំងដើរលេងទៀតអែមខ្លាំងមែនតើតែម្ដងណា អូយមកដល់វត្តយពីសបាយអូយសបាយយពីទេសភាពស្អាតអូយស្អាតអូយយពីមកដល់គឺថាមានអារម្មណ៍ប្រេះហ្មងប្រាយប្រេះប្រាយហ្មងអូយយពីទេសភាពវត្តឡើយស្អាតនេះស្អាតជាងមុនទៀតណាមនុស្សក៏ច្រើនទៀតនេះដូចកំប៉ុងឡុងកំប៉ុងឡុងកំប៉ុងឡុងអាយ៉ាកំប៉ុងឡុងកំប៉ុងឡុងឯណាមានខោអាវស្អាតម្លេះអូកំប៉ុងឡុងមែនហេកំប៉ុងឡុងទៅណាហ្នឹង គេមកវត្តមកធ្វើបុណ្យដើម្បីឲ្យចិត្តជ្រះថ្លានេះ អូមកវត្តធ្វើបុណ្យបងឡងអើយធ្វើបុណ្យស្អីមួយថ្ងៃមួយថ្ងៃទេតែបាបឲ្យរាប់ថ្ងៃរាប់ខែមកធ្វើបុណ្យមួយថ្ងៃមិនរៀងបាបអូបងឡងអើយ ណែបងទោះបីបានមិនក៏បានធ្វើខ្លះដែរកុំឲ្យតែថាអត់សោះកុំឲ្យថាគិតតែពីសាងបាបយើងធ្វើបុណ្យឲ្យជ្រះថ្លាតិចទៅហើយចុះបងឯងនេះមកទៅស្អី បងមកវត្តតែប៉ុន្តែបងធ្វើបុណ្យដល់ថ្ងៃដល់តែខែអោតែថ្ងៃសិលបងធ្វើបុណ្យអត់ដូចបងឡងលេងទេ មែនតែលួចរបស់គេសែនណា អូគ្មានទេបងឡងមើលមុខមាត់ណាក់ផងគ្មានទៅដល់ថ្នាក់ហ្នឹងទេ ខ្ញុំស្មាតដូចខ្ញុំព្រោះធម្មតាមនុស្សគេថាអឺនាងកាត់រនេះដើរជាមួយបណ្ឌិតបណ្ឌិតដើរជាមួយចៅចៅចឹងឯងដើរមួយចៅខ្លាចឯងកាត់តាមខ្ញុំឡែង No, no, no way. អី Oh my god. មុខមាត់ចឹងរូបរាងចឹងមកធ្វើបុណ្យចេះមកធ្វើបុណ្យធ្វើអីគេដែរបងឲ្យសម្រាប់ទៅបាន គេសង្ហាប៉ុណ្ណឹងមកគេធ្វើបន់នេះធម្មតាគេធ្វើបន់ណាបងឡងឯងទៅយល់ណាមិនចេះតែមកធ្វើទេធ្វើបន់គេសងជួបជាតិអនាគតទៅឲ្យវាល្អរូបសម្ផស្សស្អាតសម្លេងបរោះមានទ្រព្យច្រើន ណែនិយាយរឿងហ្នឹងបងខ្ញុំចង់សួរឯងសិននិយាយរឿងធ្វើបុណ្យហ្នឹងណាខ្ញុំមកធ្វើបុណ្យតែខ្ញុំអត់ទាន់បានដឹងថាធ្វើបុណ្យហ្នឹងដើម្បីបានអីទេគោលបំណងខ្ញុំចង់មកសុំមាសសុំសេចក្តីសុខសុំលុយសុំឡានសុំផ្ទះសុំសបែងសុំពូព្រេងសាច់ដុំធំធំតិចពេកណាបានណាបងអាចបានទេ បានបងឡងអើយចេះតែបាន បានមែនបានមែន អើ អូយអូយចឹងខ្ញុំដឹងបានទេណា មកសុំដឹងបានបងឡងឯងខំប្រឹងផង ខំប្រឹងអីទេ មកធ្វើបន់ចង់បានតែបន់ទៅវិញមកធ្វើបន់ណាធ្វើមិនចិត្តឲ្យជ្រះថ្លាមកថ្ងៃថ្ងៃគឺដើរលួចរបស់គេស៊ីគេមានចិត្តជ្រះថ្លា អញ្ចឹងធ្វើបុណ្យយើងតតែចិត្តជ្រះថ្លាអញ្ចឹងខ្ញុំចង់សួរបងទៅចេះធ្វើបុណ្យហ្នឹងយើងធ្វើរបៀបម៉េចឬមួយក៏វាអត្តន័យបែបម៉េចហ្នឹងខ្ញុំវាមិនសូវយល់អញ្ចឹងណាអាចធ្វើទៅវាខុសវាបាបលើដើមអញ្ចឹង យើងធ្វើបុណ្យយើងចិត្តឲ្យជ្រះថ្លាទៅហើយយើងធ្វើបុណ្យដាក់បាតលោក បាត សិល សំកុសល ថ្ងៃសិលកុំសម្លាប់សត្វ ឥឡូវខ្ញុំចង់សួរបងមួយទៀត សួរ សួរថាឋាននរកមានពិតអត់ឋាននរក បងឡងអើយកុំនិយាយលេងឋាននរកអាកុំនិយាយលេងអត់បានទេ មកចឹងមកចឹង ឋាននរកមានពិតណាបងឡងអើមិនលេងសើចទេ មានពិត ឋាននរកមានពិតបងឡងអើយ មានអីខ្លះមានអីមានបន្លាមានអីមានទឹកក្តៅមាន ឋាននរក មានសូណាមានស៊ីមសូណាចាហើយចំលើហើយណាណានរកហ្នឹងមានទឹកក្តៅហើយលោកទឹកក្តៅហ្នឹងមានស៊ីមសូណាអីចឹង ឋាននរកនឹងវាជាអ្នកដែលមានបាបយ អូ ល់អ្នកនរកទៅមានប្រេតនរកអីចឹងណាអូយអូយខ្លាច លឺគេថាមានរងការដែរចឹងមែន កា ចុះបើសិនជាទៅដល់ខ្ញុំទៅដល់ខ្ញុំមានប្រដាប់យកទៅសករកាហ្នឹងចឹងបានទេគេថាអីណាអត់គេអត់មានឆែកឆេណា បងឡងកុំចេះនិយាយឋាននរកណាំងដឹងមែនតែណាំងដែរទៅឋាននរកទេ អូចាំដែរទៅឋាននរកឯងខ្ញុំស្មានឯងគាត់ធ្លាក់នរកអញ្ចឹងអីដឹងច្រើន គាត់ដឹងខ្លះខ្លះទេមិនមែនដឹងខ្លះទេអូយចោះពុកលោកឯងមកធ្វើបុណ្យទៅឯណាឆ្បែកជើងឆ្បែកជើង អូយបងឯងគុំតែឆោតពេកធ្វើមនុស្សត្រូវចេះឆ្លាតចង់និយាយថាពេលដែលយើងមកទីសាធារណៈអញ្ចឹងណាយើងមិនចាំបាច់យករបស់របរណាដែលមាននៅទីសាធារណៈហ្នឹងមកទេនាំខាត អូអញ្ចឹងមានន័យថាមកកន្លែងហ្នឹងគឺមានផ្សារលក់បាយជើងស្រាច់ហ្មងហ៎មិនឲ្យពុកលោកឯងបាក់យកមកពីផ្ទះមែន មែនទេបងឯងនៅតែឆោតចង់និយាយថាចេះធម្មតាយើងមកដើរលេងអញ្ចឹងមិនមានមនុស្សម្នាមានចាស់មានក្មេងមានកំមុំមានកន្លោះហើយស្បែកជើងក៏មានគ្រប់ម៉ូតឋានអញ្ចឹងមានកែងមានប៉ាតាមានលក្ខណៈថាអេសកាប៉ាំងអញ្ចឹងដល់ពេលអញ្ចឹងបងឯងស្រឡាញ់មួយណាបងឯងយកមួយហ្នឹងទៅ ហេមក ពាក់ទៅស្រឡាញ់មួយណាពាក់យកទៅផ្ទះទៅមានណាថា គេធ្វើបាបទៀតហើយ បាបបាប អើ មួយមិនសិតតែបាប មកធ្វើបុណ្យធ្វើចិត្តឲ្យជ្រះថ្លាមកដល់លួចគេដែរមកបានបុណ្យបងឡងអើយ អញ្ចឹងយកបាយជើងគេពាក់បាប បាបលួចញ៉ាំនឹងលួចឆក់ប៉ាន់ អូចឹងខ្ញុំឈប់អីចឹងខ្វេះវះកាបូបអត់បានដែរ អត់ទេ ខ្ញុំតែកាបូបយាយច្រើន ឥឡូវចេះបងឡងអើយដើរជួយថតរូបតិចមកឯងវត្ត ចឹងបានតា ជួយថតរូបតិចមក។ ថតណាថតណា ថតថតថតហ្នឹង អឺទៅលោកសំណោះហ្នឹងណាព្រោះពេលដាក់ចឹងទៅដូចគ្នាណាអត់ទេស្អាតស្អាត នេះវាប៉ុណ្ណឹងដែរដូចតោមិនបី មកកាច់កាច់កាច់ស្ទាយមកហ្នឹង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 កនេះស្មើតិចមកស្អាត អារេអារេអារេបងឡងអារេអារេ អើយមុខអញ្ចឹងសោះខំកាច់ស្ទាយទៅណានេះគិតខ្លួនឯងលយណាខ្លួនឯងសង្ហា បងឡងអើយជួយថតតិចមកវាមានសម្ផស្ស ដាក់អង្គុយអង្គុយអង្គុយហ្នឹងហ្នឹងហ្នឹងអូឆនម្ដងឆនម្ដងឆនម្ដងទៅចេះទៅចេះស្ទាយចេះ ថតឲ្យវាមាននិស័យ ចេះទៅស្ទាយចេះអឺអញ្ចឹងមកឈរអញ្ចឹងហើយចេះទៅដៃចេះ អូថតចឹងហ៎ ហ្នឹងហើយហ្នឹងហើយ ធ្វើដៃចេះហ៎ ទៅចេះទុនជង្គង់ តន្តកង លើកដៃឡើងលើ លើកដៃឡើងលើ បក់មកចេះលៀនដានតិចមកដូចមែនតើដូចខ្លាំង អេថតវីដេអូឲ្យថតបានវាល្អ អត់វីដេអូទៀតហ៎ អេ ឈប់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  បងឡងអញឃើញចឹងអញឃើញឆ្កែនៅផ្ទះអញវាធ្វើចឹងដែរ អត់ទេអាហ្នឹងបាច់បាតគេហ៎ហើយឲ្យចង់ថត ធ្វើដូចឆ្កែចឹង តែឥឡូវបានហើយនេះឡើងរាប់លៀនប៉ោះនេះមើលស្អាតទេមើលមើល អូស្អាតបងឡងអើយអានេះស្អាតជាងគេវិញ យ៉ាងហ្នឹងណា អានេះវាដូចឆ្កែវិញ ប៉ិនមុខម៉ែថតមិនទោះបីជាមិនធ្វើស្ទាយចឹងវាកាត់ដូច តែដូចអី អត់ទេចាថាយើងមាននិស័យជាមួយសំណវាសំជាម្ចាស់ វាដល់ឆ្កែផ្ទះងាក់ច្រើនណាស់4 5មានទាំងងីមានទាំងឈ្មោះ ប៉ិនខ្ញុំឆ្ងល់ម៉ែចេះបែងមកវត្តហ្នឹងបែងមកធ្វើបុណ្យឬក៏មកថត selfie ដើម្បីផុស លេងសើចមិនយើងមកធ្វើបុណ្យយើងមកថតរូបដើម្បីឲ្យគេមើលមកគេថាយើងនឹងអ្នកធ្វើបុណ្យធ្វើទានណា មកវត្តគ្មានបានយកស្អីមកសំបីតែធូបតែមួយបាច់ហ្នឹងក៏មិនបានយកមកដែរហើយសិតអីណាធ្វើបុណ្យធ្វើទាននេះកានេះលក្ខណៈមកថតអួតនេះគ្មានមកធ្វើបុណ្យអីសប់ខ្ញុំសប់មិនដឹងចឹងនិយាយមែនថតឲ្យខ្ញុំតិចថតបានពីនេះ ខំថាឲ្យឯងទៅថតអួតគេដែរ ឥឡូវយើងថតឡើងនោះទៀតអត់ទេ ថតថតថត ថតថតអោវត្ថុស័ក្តិសិទ្ធិអើយសូមឲ្យខ្ញុំនេះកំប៉ុងឡុងនេះបានគូព្រេងណាសាច់ដុំធំធំសាច់ផេក8កង់ហើយមានកម្ពស់1.75 ម៉ែត្រមានសម្បល់ស្អែមហើយមានលុយចាយរាប់មិនអស់ហើយមកពេលដែលខ្ញុំឆ្លោះខ្ញុំជេរខ្ញុំដៀមឲ្យក៏ដោយសូមឲ្យមិនចេះតបតខ្ញុំវិញទេដូចសពុតក្នុងទូអញ្ចឹង អូយសុំឡងអើយណែបានហើយសុំមិនក៏សុំម៉ែបើធ្វើបុណ្យយើងសងប្រាថ្នាសិនតែចង់បានទេបុរសសង្ហាមានសម្បត្តិចិត្តว่าខ្លួនឯងនឹង1.5 ម៉ែត្រផឹងពីដីសគេចង់បានម៉ែសួរថាគេអាម៉ែចិត្តហ្នឹងគេយកយើងអត់បើមុខយើងឡើងកញ្ចុកតុកចែមុខឡើងដូចក្តាមប៉ុកឡងអើយហើយវាចង់បានមាសបានប្រាក់អូយខំប្រឹងរកស៊ីឯងតែមកអង្គុយបានប៉ុកឡងអើយកុំប្រឹងពេកអូយតែមានកន្លែងណាអូឬថាសាក់សិតហ្នឹងប៉ុកឡងទៅគ្រប់កន្លែងប៉ុន្តែឃើញប៉ុកឡងឯងបានប្តីណាមានឡានមានតូហើយក៏មានលុយច្រើនទេកន្លែងគេវាសាក់សិតអីប៉ុន្តែប៉ុកឡងឯងនេះបន់នោះវាដូចថាបន់នោះវាចិត្តនោះវាមិនដូចការបន់ទេមិនប្រឹងបើដើរលួចគេមិនក៏ខ្ញុំដាគេឲ្យយើងណា còn đập bắn xong sao có khó đấy anh ai trong chân mà mình đi từ lọp đại vậy này chụp bắn chụp ấy dạ thật này đó.